សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះស្រីមុំជាសហស្ថាបនិកក្រុមខ្មែរលេសិនដែលយើងហៅកាត់ថា TKL ដូច្នេះប្រសិនបើអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ក្នុងការបង្រៀនភាសាខ្មែរឬក៏ពីមុនអ្នកទាំងអស់គ្នាធ្លាប់មានបទពិសោធន៍បង្រៀនភាសាខ្មែរទៅជំនឿចិត្តបរទេសអ្នកទាំងអស់គ្នាគ្រាន់តែចុះឈ្មោះនៅព័ត៌មានទូទៅរបស់អ្នកទាំងអស់គ្នាចូលទៅក្នុងគេហទំព័ររបស់យើងខ្ញុំគេហទំព័រខ្មែរលេសិន.com គឺជាគេហទំព័រដែលជួយបរទេសអាចជ្រើសរើសគ្រូបង្រៀនភាសាខ្មែរបាន ដូច្នេះវាគឺជាឱកាសដ៏ល្អមែនទែនសម្រាប់អ្នកទាំងអស់គ្នាដើម្បីរកប្រាក់ចំណូលក្រៅម៉ោងហើយជាពិសេសមួយទៀតនោះអ្នកទាំងអស់គ្នាក៏អាចពង្រឹងនៅភាសាខ្មែររបស់លោកអ្នកនិងមួយទៀតក៏អាចអនុវត្តនៅភាសាបរទេសរបស់លោកអ្នកជាមួយនឹងជំនាញបរទេសគ្រប់ជាតិសាសន៍ផងដែរមិនត្រឹមតែប៉ុណ្ណោះលោកអ្នកអាចជ្រើសរើសនៅប្រភេទថ្នាក់ដែលលោកអ្នកអាចបង្រៀនបានដូចជាសម្រាប់សិស្សមួយនាក់សម្រាប់សិស្សពីរនាក់ សម្រាប់សិស្សជាក្រុមហើយនិងសម្រាប់បង្រៀនថ្នាក់អនឡាញផងដែរតោះប្រញាប់ឡើងចុះឈ្មោះធ្វើជាគ្រូបង្រៀននៅក្នុងគេហទំព័រ khmerlesson.com ជាមួយគ្នា